Located in southwest Cambodia, the Sihanoukville Special Economic Zone has helped improve local people's lives and contributed to the kingdom's economic growth. The SSEZ, a joint venture between Chinese and Cambodian companies, is a landmark project under the China Proposed Belt and Road Initiative. The 11 square kilometer SSEZ currently houses 175 factories from China, Europe, the United States, Southeast Asia, and other regions, generating some 30,000 local jobs. មានសារៈសំខាន់ខ្លាំងណាស់បងដោយសារតែពួកគាត់គឺនៅស្រុកក្រៅបានមកវិនិយោគនៅនេះដល់ពេលអញ្ចឹងអាចផ្ដល់ការងារឲ្យបុគ្គលិកខ្មែរយ៉ាងដែលគាត់អត់មានការងារធ្វើបងគឺអរគុណដល់ពួកគាត់ដែលបានមកវិនិយោគនៅស្រុកខ្មែរនេះដែលបានធ្វើឲ្យប្រជាជនខ្មែរដែលគាត់មានការងារធ្វើចា៎បងចង់ឲ្យមានការវិនិយោគជាច្រើនដែលមកនៅស្រុកខ្មែរយើងផ្ដើមពីខ្ញុំមកធ្វើការនៅក្រុមហ៊ុននេះគឺខ្ញុំអាចមានប្រាក់ខែអាចជួយអ្នកផ្ទះអាចសន្សំទិញរបស់ដែលខ្ញុំចង់បានដូចជាថ្មីៗនេះខ្ញុំទៅតែបានទិញម៉ូតូថ្មីមួយដែរសម្រាប់ការងារនេះគឺបានសម្រួលដល់ជីវភាពរបស់ខ្ញុំជាច្រើនដូចជាកាត់បន្ថយដោយសារនៅកន្លែងក្រុមហ៊ុនមានឲ្យស្នាក់នៅនិងអាហារគឺកាត់បន្ថយចំណាយជាច្រើនសម្រាប់ខ្ញុំគិតថាតំបន់សេដ្ឋកិច្ចនេះពិតជាមានសារៈសំខាន់សម្រាប់ខ្ញុំនិងបងប្អូនប្រជាជនកម្ពុជាជាច្រើនទៀតដោយសារតែក្នុងតំបន់នេះបានផ្ដល់នូវឱកាសការងារប្រាក់ខែបរិវត្តមានហើយឥឡូវនេះគឺតកពងជាមួយនឹងការងារគឺវាមានការកើនឡើងនៅប្រាក់បរិវត្តច្រើនជាមួយមានការរីកចម្រើនច្រើនពីមុនយើងនៅរៀនយើងអត់មានលុយទិញរបស់ប្រើប្រាស់ខ្លួនយើងចង់ដែលយើងចង់បានទេប៉ុន្តែឥឡូវយើងមកធ្វើការយើងមានរបស់ដែលយើងមានលុយដែលយើងចង់បានហើយយើងអាចទិញវាបានសប្បាយចិត្តណាស់បងព្រោះយើងអាចលក់បានច្រើនលក់ដាច់ជាងយើងលក់នៅកន្លែងផ្សេងអញ្ចឹងបងអរគុណច្រើនដែលវិនិយោគចិនដែលមកធ្វើជាតំបន់សេដ្ឋកិច្ចរោងចក្រនេះឲ្យមានកម្មករយើងបានរស់នៅច្រើនកម្មករក៏ច្រើនហើយប្រជាជនអ្នកដែលមកលក់ដូរនៅទីនេះក៏វាផ្សារជាងពីមុនដែរ现在我们已经引入了包括我们中国跟第三方国际企业的175家企业，也解决了当地3万人的就业。我们今年1到10月份我们进出口的整个总额达到了27亿美金左右，比同期增长了33%。那么这个进出口这个总额呢，也占了柬埔寨进出口总额的7.13%。应该说这个成绩还是比较喜人的。